បាទសូមជម្រាបសួរនិងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីបាទវិធីធ្វើការតម្លើងជាមួយនឹង Firmware OS របស់ប្រភេទពួកនាឡិកា Huawei Watch Fit ដែលខ្ញុំកំពុងតែកាន់នេះបាទអញ្ចឹងការតម្លើងនេះគឺជា version ចុងក្រោយថ្មីដែលតម្លាក់មកនៅក្នុងខែ9ឆ្នាំ2021នេះគឺចំនួនបាទទី 1.0.5.20 ដែលបងប្អូនអាចធ្វើការតម្លើងបានតើតែបងប្អូនមានទូរស័ព្ទដៃដែលបងប្អូនមាន download app ដែល connect មកកាន់នាឡិកានេះឈ្មោះថា Huawei Health បាទមានពណ៌បាទសជាមួយនឹងទឹកក្រូចអមសងខាងរូបបេះដូងនេះបាទដែលជា app connect មកកាន់នាឡិកា Huawei Watch Fit នេះបាទអញ្ចឹងចំណុចបន្តមកទៀតបងប្អូនត្រូវតែមានថ្មនាឡិកានេះឲ្យលើពី 50% ដើម្បីជៀសវាងជាមួយនឹងការ download ទៅរលត់តាមផ្លូវនឹងបាទបន្តមកទៀតបងប្អូនបាទត្រូវតែមានទូរស័ព្ទដែលបងប្អូនបាន download បាទ app Huawei Health នេះហើយបាទភ្ជាប់ជាមួយនឹងប្រព័ន្ធ Wi-Fi អ៊ីនធឺណិតដើម្បីធ្វើការ download ជាមួយនឹង Firmware OS របស់គេបាទអញ្ចឹងដើម្បីធ្វើការតម្លើងគឺបងប្អូនចូលទៅ app ដែលមានឈ្មោះថា Huawei Health របស់គេនេះមកបន្តមកទៀតបាទបងប្អូនចូលមកកន្លែងពាក្យថា device បាទដើម្បីចូលទៅរកនាឡិកាណាដែលបងប្អូនកំពុងតែ connect នឹងបាទ device បាទនេះនាឡិកាដែលខ្ញុំកំពុង connect ហ្នឹងគឺ Huawei Watch Fit បាទ30សំទោសបាទ 50A បាទអញ្ចឹងបងប្អូនចូលទៅកាន់នាឡិកានេះមកបាទអញ្ចឹងយើងនឹងឃើញបាទព័ត៌មាននាឡិកានេះបងប្អូនអូសមកខាងក្រោមបងប្អូននឹងឃើញពាក្យថា Firmware Update បាទអញ្ចឹងបងប្អូនចុចកន្លែងពាក្យ Firmware Update នេះមកបាទនេះគឺជាចំនួនបាទមិញ12កតុយឥឡូវមាន20កតុយនឹងបាទអញ្ចឹងនេះគឺជាបាទ new version របស់ Firmware ថ្មីនេះបងប្អូនតម្លើងគ្រាន់តែបងប្អូនចុចពាក្យថា Update បាទអញ្ចឹង update វានឹងធ្វើការ check ឲ្យបាន 100% ហើយវានឹងធ្វើការ download ប្រសិនជាចប់ 100% បងប្អូននឹងឃើញនាឡិកានេះ boot បាទវិលជុំរហូតដល់ 100% សូមបងប្អូនរងចាំទុកឲ្យចប់ទៅបាទនាឡិកានេះវានឹងតម្លើងទៅដល់ version ថ្មីគឺ version បាទ1.0.5.20 នឹងហើយបាទអញ្ចឹងការរងចាំនេះវាអាចមានរយៈពេលពី20នាទី30នាទីឬដល់1ម៉ោងអាស្រ័យលើ internet speed បងប្អូននឹងការ download នឹងបាទអញ្ចឹងសូមរងចាំឲ្យចប់ទៅមិនមានអ្វីពិបាកទេគ្រាន់តែតម្លើងនឹងបាទគ្រាន់តែប៉ុណ្ណេះបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្ណឹងបាទមានចំណុចណាលើសខ្វះខាតបាទសូមខន្តីអភ័យទោស Channel BK Media ផងហើយសូមជួយ subscribe នៅ Channel BK Media ផងសម្រាប់បងប្អូនណាដែលគាត់មិនទាន់បានជួយ subscribe នោះបាទហើយសូមជួយ share វីដេអូនេះបន្តផងដើម្បីចែកចាយចំណេះដឹងបន្តទៀតជាចុងក្រោយសូមជម្រាបលាបងប្អូន